ទឹកប្រាក់ចំនួន108ដុល្លារចាហើយជាបន្តនោះគាគត់ឺនៅណាជាស្រីនោះគាត់មានដាក់ចានៅគឺណអាត់មានដាក់ទេចាបាទគាត់ឈ្មោះអីជាជាមសុខហៀងជាមសុខហៀងចាបាទ108 108ដុល្លារឧបត្ថម្ភចិញ្ចឹមដងនៅបបាត់ាដគាត់ងយកលេខចា9 9លេខ9គ្រាប់ចា9គ្រាប់បាទដាក់លុយលេខ9គ្រាប់ចាបាទតោះចាឥឡូវនេះជំនួយជាបន្ទាប់គឺតាមរយៈឧបាសកយិច្ឆិនឧបាសិកាតែតែសមាលីហៅលោកយាយបួយសមាជិកក្រុមវេនថ្ងៃ900វត្តនិក្រូតវ័នគោលតតឹងក្រុមវេនថ្ងៃ14កើតវត្តវេលុនវ័នប្រៃរិស័យក្រុមវេនថ្ងៃ9កើតវត្តទឹកថ្លាក្រុមវេនថ្ងៃ14រោចវត្តសិទ្ធិមៈបានចូលរួមឧបត្ថម្ភដល់មន្ទីរពេទ្យគុណធបុផានៅទឹកប្រាក់ចំនួន845,000រៀលចា៎បាទ840,000 845,000 រៀលបាទជាទូទៅខាងឧបាសកបាសិកាអ្នកធ្វើបុណ្យនៅវត្តនិគរតវ័នគុលតតឹងនិងវត្តឯខាងទឹកថ្លាហ្នឹងគាត់តែងតែផ្ដល់មកតាមរយៈហងមាសដើម្បីឲ្យយកទៅមន្ទីរពេទ្យគុណធបុផាហើយថ្ងៃនេះខ្ញុំយកទៅមន្ទីរពេទ្យគុណធបុផាថ្ងៃណាបាទមានដុល្លារមានលុយខ្មែរបាទទូទស្សនិកជនដោយសារតែពេលវេលាដល់ទីបញ្ចប់ទៅហើយសម្រាប់ពេលវេលានេះហើយព័ត៌មានតក៏នៅតែមានដែរប៉ុន្តែចាំបន្តទៅខាងម៉ោង2សម្រាប់ពេលវេលាព្រឹកនេះខ្ញុំជាមួយនឹងកញ្ញាឌីណារួមជាមួយនឹងក្រុមការងារទាំងអស់សូមជម្រាបលាយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទ